ព្រមត្រូវទស្សនវិជ្ជជនយើងបន្តទទួលស្នើជាមួយនឹងព័ត៌មានដែលតកតងទៅនឹងខ្សែភាពយន្តខ្មែរមួយដែលមានចំណងជើងថាប្រលឹងលំបកតោត្រូវទស្សនវិជ្ជជនប្រកាសជាចង់ដឹងហើយថាតើខ្សែភាពយន្តនេះគួរចាប់អារម្មណ៍និងមាននេការអញ្ជើញចូលរួមដោយសិល្បករសិល្បការនីជើងចាស់និងចំនួនថ្មីណាខ្លះរួមជាមួយនឹង លោកគ្រូសានកំសៀនដែលឃើញថារយៈពេលពេញមួយជីវិតរបស់គាត់គឺគាត់បានក្នុងការកសាងនូវស្នាដៃជាច្រើនតទៅទៅនឹងក្បាច់គុនលម្អកតានេះកុំឲ្យខាតពីយើងទ្រូទស្សនវិជ្ជជនយើងទទួលស្នើជាមួយនឹងព័ត៌មាននេះលម្អិតជាមួយនឹងខ្ញុំដូចតទៅ កាលពីថ្ងៃទី14កន្លងទៅថ្មីៗនេះនៅរោងភាពយន្ត Major Cineplex by Smart Sakha Eon 1ភាពយន្តខ្មែរខ្នាតវែងរឿងប្រលឹងលបកតោត្រូវបានសម្ពោធជាផ្លូវការដោយមានការចូលរួមពីសំណាក់ឯកឧត្តមច័ន្ទសរុនប្រធានសហព័ន្ធកីឡាលបកតោឯកឧត្តមហាប់ទូចរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈឯកឧត្តមទឹកងើសាស្ត្រាចារ្យក្រមាមាសគុណលបកតោសានកំសៀន តារាក្បាច់គុនខ្មែរកញ្ញាពេជ្រចរណៃសិស្សគុនលបកតោពីក្លឹបនានាព្រមទាំងភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីមួយនេះក្រៅពីកម្មវិធីសម្ពោធនៅខ្សែភាពនេះកម្មវិធីក៏មានបន្ថែមនៅការសម្ដែងផ្ទាល់ពីក្រុមលបកតោដោយរំលឹកនូវគុណ៣សំខាន់ដែលធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលនិងស្មោះមិនដល់នឹងការសរសើរដល់គំនិតផ្ដួចផ្ដើមរបស់លោកគ្រូតា ក្នុងការចងក្រងស្នាដៃថ្មីនេះបន្ទាប់ពីលោកគ្រូរួមចំណែកនាំក្បាច់គុនលបកតោឲ្យពិភពលោកទទួលស្គាល់ជាបេតិកភណ្ឌពិភពលោកថ្មីៗនេះស្របជាមួយគ្នានោះផងដែរលោកគ្រូតាសានកំសៀនក៏បានបញ្ចេញចំណាប់អារម្មណ៍ដែរថាខ្ញុំបានធ្វើអ្វីៗគ្រប់យ៉ាងដើម្បីលបកតោនិងស្មារតីជាតិទោះបីជាភាពយន្តនេះខាតឬចំណេញអ្នកដែលនៅតែចំណេញគឺជាតិយើង ព្រោះយើងបានចូលរួមផ្សព្វផ្សាយគុណលបកតោតាមរយៈភាពយន្តឲ្យអន្តរជាតិបានស្គាល់ដូច្នេះប្រលឹងលបកតោប្រៀបដូចជាការឧទ្ទិសដល់គុណដូនតាយើងនិងជាសារដាស់តឿនដល់យុវជនជំនាន់ក្រោយឲ្យហាត់រៀននិងថែរក្សាគុណខ្មែរនេះឲ្យបន្តគ្រប់ជំនាន់ ថ្ងៃនេះជោគជ័យមែនទែនហើយជាថ្ងៃលើកទី1នៃប្រវត្តិសាស្ត្ររបស់ខ្ញុំក៏ដូចជាប្រវត្តិសាស្ត្ររបស់ជាតិយើងវិស័យសិល្បៈនៃបាត់បង់ទៅយូរឆ្នាំមែនទែនតាំងពីសក់ស្មៅរហូតដល់សក់សយតាំងពីនៅអាយុ5-10ឥឡូវយុជិត8ហើយទើបតែបានបណ្ដុះខ្សែភាពយន្ត ក៏ដូចជាវប្បធម៌នេះឲ្យរស់ឡើងវិញនេះជាប្រវត្តិសាស្ត្ររបស់ខ្ញុំជាចំណងដៃចុងក្រោយរបស់ខ្ញុំដែលទុកកជូតកូនចៅអញ្ចឹងហើយនេះហើយដែលធ្វើឲ្យខ្ញុំជំរុញឲ្យខ្ញុំផលិតជាខ្សែភាពយន្តនេះឡើងទី1អានឹងក្បាច់គុណវប្បធម៌យើងទី2ខ្ញុំជាអតីតនៃតារាភាពយន្តក៏ជាអ្នកគុណនិយមដែលខ្ញុំ ចង់និយាយសិល្បៈនិងកីឡាគឺជាជីវិតរបស់ខ្ញុំជាបំណងរបស់ខ្ញុំហើយចុងក្រោយនេះព្រៃថាហេតុអីបានជំរុញខ្ញុំចង់ជម្រាបបងប្អូនទាំងអស់គ្នាក៏ដូចគួយៗគ្នាសួរយើងថាយើងជាអ្នកណាយើងហ្នឹងជាអ្នកណាយើងជាពូជអីយើងជាសាសអីបើយើងជាសាសខ្មែរសេចក្តីខ្មែរពូជនៃដូនតាមហានគរ ដូច្នេះហើយយើងស្គាល់ពូជយើងថាយើងខ្លាំងប្រកែកប៉ុណ្ណានេះខ្ញុំជំរាបថាខ្ញុំមានបេះដូងពលឹងជាតិរឿងវប្បធម៌រឿងកីឡានិងសិល្បៈហ្នឹងអញ្ចឹងខ្ញុំជាអ្នកបន្តពូជពីដូនតាអ្នកស្រឡាញ់ខាងហ្នឹងហើយក្នុងនាមជាខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបងាប់ទៅអត់បានការអីសម្រាប់ប្រទេសជាតិគួរឲ្យស្ដាយណាស់ពាក្យចាស់ថា កើតមកទៅអីទំនួនផែនដីដូច្នេះខ្ញុំអត់ចូលចិត្តពាក្យនឹងទេអញ្ចឹងក្នុងនាមខ្ញុំជាខ្មែរកូនខ្មែរឈាមជាប់ពូជដូនតានៅពលឹងជាតិនេះខ្ញុំមិនអាចឈរស្ងៀមបានទេនេះនៃពលឹងនៅក្នុងបេះដូងរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំត្រូវតែបន្តពូជ
chun con trai chụp ngọt cây nâng tốc chia sẻ đây xâm rạp chia ảnh đúc xa rì khăn ông bảo vật xa đây các mạch quân bọc tao nâng thiệp dân đây mạch quân bảo vệ bảo ọc quân. Từ xin kỳ chôn chia tì mê trầy tệ tông chư mùi nâng rương bảo lực là bọc tao cứ chia xa phí biệt mũi đại nị dây tệ tông tên nâng phùm đạch sở giá mùi khẩn lành bảo chia đi tăng tệ trời cồng chào tao cầm nát dì dì nâng cặp xâm lắp phòn dục trọp xâm bắt cáo bì lục rù ta xín chọc bì lưu phân nùm khởi trọp xâm bắt trơ bàn bắt bằng ọ phúm có trơ đột chào tít bà bôn quát có trơ xâm lắp đòi bàn xoal nơi côn bà mẹ nẹ xây mẹ nẹ cáo móc bộ kế có bàn có sang phúm thảm thầm ấy đòi bàn tự tuôn nơi cả bằng hạt các bạch cốt là bọc ở tao bì lục rù ta chì bì xe cư dụ bà chốn nâng dụ vệ nà rí nơi khôn phúm đà nơi rù dù tràn chín năm còn lòng phật tử, bề con quạt bình vấy bàn sờ lành con sợi sợi thầy chích thò mình đẹp, tai phum có từ rong ca chọn phần mình đầu tiết, pi cầm chào tao cầm lại nụ, lực ní nẹp phum rung khnề prai các bạch con đại khôn chế, làm bay ca pi phum nâng bạc rộ bằng mục mê cha ăn cầm bằng mình nụ. លោកអ្នកបានទស្សនារឿងមហាជាមួយនឹងព័ត៌មានសិល្បៈកំសាររបស់យើងតាំងពីដើមរហូតដល់ចប់អរគុណសម្រាប់ការតាមដានទស្សនាជាបន្តសូមទស្សនានៅការផ្សាយជាបន្តបន្តរបស់កម្មវិធីក៏ដូចជាព័ត៌មានផ្សេងៗរបស់ BTV ក្រៅពីនេះនាងខ្ញុំអនានិងក្រុមការងារសូមអរគុណនិងសូមគោរពលា